មរណភាពបរិសុទ្ធខ្មែរកើតជំងឺកូវីដ -19 ដំបូងវ័យ50ឆ្នាំនៅថ្ងៃនេះគឺជាដំណឹងក្រៀមក្រំនិងធ្វើឲ្យកក្រើករំជើបរំជួលខ្លាំងដល់ប្រជាពលរដ្ឋកម្ពុជាត្បិតនេះជាករណីដំបូងក្រោយផ្ទុះរាតត្បាតជំងឺកូវីដ -19 ជាច្រើនលើកច្រើនសារនិងមានអ្នកឆ្លងជំងឺមួយនេះកើតឡើងគួរឲ្យកត់សម្គាល់ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏មិនមាននរណាម្នាក់ស្លាប់បាត់បង់ជីវិតដែរប៉ុន្តែបែរជាមានអ្នកដែលព្យាបាលឲ្យជាសះស្បើយមានចំនួនកើនឡើងទៅវិញលើកលែងតែករណីស្លាប់នៅថ្ងៃនេះតែមួយប៉ុណ្ណោះក្រសួងសុខាភិបាលកម្ពុជាបានប្រកាសដំណឹងមរណភាពរបស់បុរសខ្មែរកើតជំងឺកូវីដដំបូងនេះនៅថ្ងៃទី11ខែមីនាវេលាម៉ោង 10:40 នាទីអ្នកជំងឺកូវីដ -19 ដែលស្លាប់នៅថ្ងៃនេះមានវ័យ50ឆ្នាំរស់នៅខណ្ឌមានជ័យរាជធានីភ្នំពេញជាអ្នកបើកបរឲ្យជនជាតិចិនដែលបានរកឃើញវិជ្ជមានកូវីដ -19 នៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈសពត្រូវបានរកឃើញថាមានឆ្លងវិជ្ជមានកូវីដ -19 នៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2021ដែលមានលទ្ធផលបញ្ជាក់ដោយមន្ទីរពិសោធន៍នៃវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាលោកជំទាវអវណ្ឌិនរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងសុខាភិបាលកម្ពុជាបានប្រាប់ភិនិនឲ្យដឹងនៅថ្ងៃដដែលនេះថាបច្ចុប្បន្នសពកំពុងរៀបចំចាត់ចែងតាមការងារបច្ចេកទេសដែលមានការពិភាក្សាឯកភាពពីក្រុមគ្រួសារសពផងដែរនៅពេលបូជាខាងមុខគួររំលឹកដែរថាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតាមរយៈសារជាសម្លេងកាលពីថ្ងៃទី10ខែមីនាម្សិលមិញនេះបានប្រកាសរៀបចំផែនការត្រៀមបម្រុងទុកជាមុននៅក្នុងករណីមានអ្នកស្លាប់ដោយសារជំងឺ COVID-19 ដោយសម្ដេចបានបញ្ជាឲ្យរៀបចំនៅបច្ឆានៅទូទាំងប្រទេសសម្រាប់បូជាសពអ្នកដែលស្លាប់ទាំងឡាយណាដោយសារជំងឺ COVID-19 ដែលសម្រាប់ទីតាំងនៃការបូជាសពនោះត្រូវធ្វើឲ្យបានត្រឹមត្រូវនៅឆ្ងាយពីផ្ទះរបស់ប្រជាពលរដ្ឋឬកន្លែងដែលគាត់រស់នៅផងដែរប៉ុន្តែសម្រាប់សាសនិកអ៊ីស្លាមនិងជនជាតិភាគតិចប្រមុខរាជរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យបញ្ចុះតាមវិធីសាសនានិងទំនៀមទម្លាប់របស់ពួកគេដែលរកទីតាំងឲ្យបានត្រឹមត្រូវនិងប្រយ័ត្នប្រយែងបំផុតផងដែរសម្ដេចតេជោហ៊ុនសែនមានប្រសាសន៍បញ្ជាក់យ៉ាងដូចនេះថាយើងត្រូវរៀបចំឲ្យស្របទៅតាមទំនៀមទម្លាប់របស់បងប្អូនយើងដោយមួយផ្នែកត្រូវរៀបចំបច្ឆាដើម្បីត្រៀមលក្ខណៈបូជាសម្រាប់សាកសពអ្នកដែលបានស្លាប់ដោយសារ COVID-19 និងមួយផ្នែកទៀតត្រៀមដីសម្រាប់កប់ទៅតាមទំនៀមទម្លាប់របស់បងប្អូនអ៊ីស្លាមនិងបងប្អូនជនជាតិដើមភាគតិចនេះជាអ្វីដែលខ្ញុំចង់បញ្ជាក់ដើម្បីយើងមានការទទួលខុសត្រូវបើតាមប្រសាសន៍របស់សម្ដេចហ៊ុនសែនការដែលរៀបចំឲ្យមានបច្ឆានិងទីបញ្ចុះសពនេះមិនមែនជាការប្រមាថអាយុជីវិតរបស់ពលរដ្ឋនោះទេប៉ុន្តែវាគឺជាការគិតគូរទុកជាមុនត្រៀមបម្រុងដោយតែបណ្ដាប្រទេសជាច្រើននៅលើលោកក៏សុទ្ធតែបានធ្វើការងារដូចនេះដែរដូចជាការត្រៀមក្រាមជុះឬរៀបចំវត្ថុនានាជាដើមសម្រាប់នៅពេលដែលអ្នកជំងឺ COVID-19 បានស្លាប់ទៅក្រៅពីការរៀបចំបច្ឆានិងទីតាំងបញ្ចុះសពនៅក្នុងករណីមានអ្នកស្លាប់ដោយសារជំងឺ COVID-19 សម្ដេចហ៊ុនសែនក៏បានគិតគូរខ្ពស់អំពីការព្យាបាលទៅដល់អ្នកជំងឺ COVID-19 ដូចគ្នាដែរតាមរយៈសារសម្លេងមួយផ្សេងទៀតនៅយប់ថ្ងៃទី10ខែមីនាម្សិលមិញសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាខ្ញុំបានពិភាក្សាជាមួយសម្ដេចវិជ័យសេនាធិបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិដើម្បីបញ្ចេញពេទ្យកងទ័ពក្នុងការជួយទៅដល់គ្រូពេទ្យផ្នែកជីវិលខាងកងទ័ពក៏បានរៀបចំ30ក្រុមនៃក្រុមវិជ្ជាបណ្ឌិតនិងក្រុមគ្រូពេទ្យដើម្បីជួយដល់ផ្នែកជីវិលផងដែរក្រៅពីនេះសម្ដេចតេជោក៏បញ្ជារដ្ឋមន្ត្រីក្រសួងការពារជាតិដដែលរដ្ឋមន្ត្រីក្រសួងសុខាភិបាលរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងវិធូអគ្គមេវិជ្ជាការកងយោធពលខេមរភូមិន្ទនិងមេវិជ្ជាការកងទ័ពជើងគោកក៏ដូចជាសាលារាជធានីភ្នំពេញត្រៀមរៀបចំស្ថានភាពពីកន្លែងបន្ថែមទៀតសម្រាប់ធ្វើជាមន្ទីរពេទ្យព្យាបាលអ្នកជំងឺ COVID-19 ដែលអាចមានប្រមាណ200បន្ទប់ឬអាចលើសពីនេះនៅពេលដែលមន្ទីរពេទ្យទាំងពីរនេះបានបង្កើតឡើងគឺត្រូវប្រគល់ទៅឲ្យកងទ័ពជាអ្នករៀបចំនិងគ្រប់គ្រងតែម្ដងហើយការងារគ្រប់គ្រងផ្សេងផ្សេងគឺស្ថិតនៅក្រោមបន្ទុករបស់ក្រសួងសេដ្ឋកិច្ចនិងវិធូហើយកម្លាំងនៅសេសសល់ក៏ត្រូវត្រៀមទៅតាមគោលដៅដែលមានហានិភ័យខ្ពស់ផងដែរសូមបញ្ជាក់ថាកម្ពុជាកំពុងជួបប្រទះករណីឆ្លងរីករាលដាលនៃជំងឺ COVID-19 ធ្ងន់ធ្ងរមិនធ្លាប់មានពីមុនមកតាមរយៈព្រឹត្តិការណ៍សហគមន៍20កុម្ភៈគិតមកត្រឹមព្រឹកថ្ងៃទី11ខែមីនាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 1,163 នាក់ក្នុងនោះអ្នកដែលបានជាសះស្បើយមាន997នាក់អ្នកកំពុងសម្រាប់ព្យាបាលមាន564នាក់និងម្នាក់ដែលបានស្លាប់បាត់បង់ជីវិតនៅថ្ងៃនេះពីខ្ញុំបាទហ៊ុនឌីណូ PNN ភ្នំពេញ